ាសសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Lily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារាថៃចំនួន4ផងដែរដែលតាក់ទងទៅនឹងគាំទ្រអត់បើយ៉ាយ៉ានិងបេឡាចាប់ដៃសម្ដែងរឿងថ្មីជាមួយគ្នាចាសចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមប្រិមិត្តអ្នកស្ដាប់ទាំងអស់គ្នាទៅទស្សនាបន្តជាមួយនាងខ្ញុំថៃថ្មីថ្មីនេះតារាសម្ដែងស្រីលំដាប់ជួរមុខយ៉ាយ៉ាអូរ៉ាសាយ៉ាបានសម្ដែងខ្សែភាពយន្តថ្មីរឿងបុរាណឆ្លងភពចំណងជើងថា Clint Castellong ដោយនាងបានសម្ដែងជាតួកូនភ្លោះបានយ៉ាងល្អស័ក្តិសមនិងទទួលបានមតិកោតសរសើរយ៉ាងច្រើនលើសលប់ពីសំណាក់ទស្សនិកជនផងដែរមិនតែប៉ុណ្ណោះក្នុងនោះផងដែរក៏មានប្រិមិត្តទស្សនិកជនជាច្រើនបាននិយាយថាពួកគេពិតជាចង់ឃើញតារាសម្ដែងស្រីកំពុងមានប្រជាប្រិយភាពទាំងពីរដួងនេះពលគឺពួកគេចង់ឃើញយ៉ាយ៉ាអូសារ៉ាសាយ៉ានិងបេឡារ៉ានីឬគេនិយមហៅថាម៉ៃយេងការ៉ាកេតក្នុងរឿងបុពេសន្តិវីបានសម្ដែងខ្សែភាពយន្តជាមួយគ្នាខ្លាំងមែនទែនដោយសារតែទេពកោសលសម្ដែងរបស់តារាស្រីទាំងពីរដូចនេះពិតជាអស្ចារ្យដូចគ្នាហើយបើបានសម្ដែងជាខ្សែភាពយន្តរួមគ្នាវិញច្បាស់ណាស់ប្រាកដជាល្អមើលខ្លាំងជាក់ជាមិនខានតួយ៉ាងពាក់ព័ន្ធនឹងការចង់បានរបស់អ្នកគ្រប់គ្រងនេះផងដែរដោយក្នុងតារាសម្ដែងស្រីវ័យ25ឆ្នាំយ៉ាយ៉ាអូរ៉ាសាយ៉ាបានលើកឡើងថាវាពិតជាល្អខ្លាំងណាស់បើបានសហការសម្ដែងជាមួយនឹងតារាស្រីបេឡារ៉ានីនាងបន្តថាសម្រាប់ខ្ញុំរាល់តួអង្គសម្ដែងដែលនាងខ្ញុំបានសម្ដែងសុទ្ធសឹងតែខាងស្ថានីយ៍ទូរទស្សន៍ជាអ្នកជ្រើសរើសឲ្យទាំងអស់ពោលគឺអ្វីដែលគ្រប់យ៉ាងគឺទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃជាអ្នកសម្រេចហើយក្នុងរឿងមួយនេះដែរមានតួឯកសម្ដែងច្រើនវាពិតជាកម្រនិងមានខ្លាំងណាស់បើទោះបីជាមានអត្តចរិតខុសគ្នាក៏ដោយខ្ញុំមានអារម្មណ៍ថាខ្ញុំធ្លាប់ឆ្លងកាត់ការសម្ដែងខ្សែភាពយន្តបែបនេះរួចមកហើយប៉ុន្តែទោះជាយ៉ាងណាប្រិមិត្តទស្សនិកជនជាច្រើនក៏សង្ឃឹមថាតារាសម្ដែងស្រីកំពុងមានប្រជាប្រិយភាពទាំងពីរដួងនេះនឹងមានឱកាសបានចាប់ដៃសម្ដែងខ្សែភាពយន្តរួមគ្នានៅពេលខាងមុខផងដែរចាប្រិមិត្តដឹងហើយថាយ៉ាយ៉ាគឺបានសម្ដែងរឿងបុរាណដែលជាកូនភ្លោះមើលទៅពិតជាស័ក្តិសមនិងមានទេពកោសលមែនទែនក្នុងការសម្ដែងនឹងភាពប៉ិនប្រសប់របស់កញ្ញាហើយកញ្ញាបេឡាក៏ធ្លាប់សម្ដែងរឿងបុរាណចាក់បុពេសន្តិវិសក៏ទទួលបានការគ្រប់គ្រងខ្លាំងមែនទែនពីសំណាក់អ្នកគ្រប់គ្រងទាំងក្នុងនិងក្រៅប្រទេសផងដែរដែលធ្វើឲ្យផ្ទុះខ្សែភាពយន្តនេះឡើងវិញជាខ្នាតធំផងដែរហើយអ្វីដែលកាន់តែភ្ញាក់ផ្អើលទៀតនោះគឺអ្នកគ្រប់គ្រងជាច្រើនចង់ឲ្យអ្នកទាំងពីរបានចាប់ដៃគូគ្នាសម្ដែងនៅក្នុងខ្សែភាពយន្តថ្មីផងដែរនឹងមានការគ្រប់គ្រងច្រើនមែនទែនចាតើតើទៅនឹងព័ត៌មានទី1នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី2ដែលតកតងទៅនឹងក្នុងវ័យ740ឆ្នាំញូវងសកលនៅតែសង្ហាសាច់ដុំធំធំតកចិត្តនារីនារីមិនស្ទើរទេថៃភាគច្រើនគេតែងតែនិយាយថាមនុស្សប្រុសពេលដែលចាស់ចាស់ទៅគឺកាន់តែមានសម្រស់ស្រស់សង្ហាឡើងសង្ហាឡើងខុសពីមនុស្សស្រីដែលមានវ័យកាន់តែចាស់ទៅធ្វើឲ្យសម្រស់ក៏កាន់តែថយចុះជាលំដាប់បើមិនបានយកចិត្តថែរក្សាឲ្យបានដិតដល់ជាស្ដែងតារាសម្ដែងប្រុសញូវងសកនដែលជាអតីតតារាសម្ដែងល្បីឈ្មោះនៅក្នុងទូរទស្សន៍ប៉ុស្តិ៍លេខ7ដោយបច្ចុប្បន្ននេះទោះបីជាបានផ្ដាច់ខ្លួនមកជាតារាឯករាជ្យវិញក៏នៅតែរក្សាបាននូវកេរ្តិ៍ឈ្មោះនិងប្រជាប្រិយភាពខ្លាំងដូចមុនដដែលចំណែកឯសម្រស់របស់តារា
ប្រុសរូបនេះវិញក៏មិនអន់ដែរទោះសប្តាហ៍ថ្ងៃនេះឈានដល់វ័យ38ឆ្នាំហើយក៏ដោយដោយជារឿយៗគេតែងឃើញលោកញូវងសកននៅតែកន្លែងហាត់ប្រាណជាប្រចាំដើម្បីរក្សារាងកាយឲ្យមាំមួននិងមានសាច់ដុំណែនណែនធ្វើឲ្យនារីនារីឃើញហើយបាក់ចិត្តស្រឡាញ់មិនតិចអ្នកនោះទេមិនត្រឹមតែប៉ុណ្ណោះទេលោកញូវងសកនក៏បានតែងតែបង្ហាញនៅសម្រស់សាច់ដុំធំធំនៅលើបណ្ដាញ Instagram បង្អួតអ្នកគាំទ្រជាច្រើនពីភាពសិសីរបស់ខ្លួនហើយក៏មានអ្នកគាំទ្រមួយចំនួនធំស្ទើរតែមិនជឿថាតារាសម្ដែងប្រុសរូបនេះមានអាយុដល់ទៅជិត40ឆ្នាំទៅហើយតែមើលទៅលោកនៅតែក្មេងនិងស្រស់សង្ហាមិនបដូរសោះតោះមកទស្សនារូបភាពខាងក្រោមទាំងអស់គ្នាជាមួយនឹងខ្ញុំចា៎នេះគឺជារូបភាពរបស់លោកញូវងសកនមើលទៅពិតជាស្រស់សង្ហាប្លែកមែនទែនធ្វើបើអាយុ40ឆ្នាំហើយក្តីប៉ុន្តែនិយាយពីរូបសម្រស់ហើយនិងសាច់ដុំវិញគឺមិនចាញ់ក្មេងៗចំនួនក្រោយប៉ុន្មានទេគឺលោកតែងតែរក្សាចា៎រឿងរបស់លោកនឹងហាត់ប្រានជារៀងរាល់ថ្ងៃផងដែរធ្វើបើពីមុនលោកគឺជាតារាសម្ដែងនៅក្នុងទូរទស្សន៍ប៉ុស្តិ៍លេខ7តែឥឡូវលោកបានផ្ដាច់ខ្លួនជាតារាឯករាជ្យហើយពេលទំនេរលោកក៏ឆ្លៀតទៅហាត់ប្រានជាញឹកញាប់ផងដែរចាតេតុងទៅនឹងព័ត៌មានទី2នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី3ដែលតេតុងទៅនឹងអសាតោតារាស្រីថៃល្បីល្បី3រូបត្រៀមនឹងចូលរោងការឆាប់ៗខាងមុខនេះចង់ដឹងថាតារារូបណាខ្លះនោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំថៃថ្មីនេះមហាជនជាច្រើនកំពុងតែចាប់អារម្មណ៍លើជីវិតស្នេហារបស់តារាថៃល្បីល្បីដែលពួកគេសឹងតែមានទំនាក់ទំនងយ៉ាងស្អិតរមួតគួរឲ្យច្រណែនទន្ទឹងនឹងនេះដែរគូស្នេហ៍របស់តារាទាំងនោះភាគច្រើនមានរូបរាងសង្ហានិងជាអ្នកមានមុខមានមាត់ក្នុងសង្គមមិនចាញ់គ្នាប៉ុន្មាននោះទេក្នុងនោះដែរស្រាប់តែលឺនៅព័ត៌មានបែកធ្លាយមួយអំពីតារាស្រីលំដាប់ជួរមុខ3រូបនឹងត្រូវចូលរោងការក្នុងពេលឆាប់ៗខាងមុខនេះចង់ជ្រាបកាន់តែច្បាស់មានតារាស្រីរូបណាខ្លះតាមដានទស្សនាខាងក្រោមទាំងអស់គ្នាជាមួយនឹងខ្ញុំ1អាយអា2សត្តាបើយោងតាមប្រភពចិត្តស្និទ្ធមួយបានបង្ហើបឲ្យដឹងថាតារាសម្ដែងស្រីនឹងជាពិធីការនីដ៏មានប្រជាប្រិយភាពរូបនេះនឹងរៀបអពីពិពាជាមួយគូស្នេហ៍របស់នាងនៅពេលឆាប់ៗខាងមុខនេះប៉ុន្តែមិនទាន់បញ្ជាក់ពីថ្ងៃខែច្បាស់លាស់នោះទេលើពីនេះអាយអពីសាដាដឹងប្រារព្ធពិធីដ៏មានន័យក្នុងជីវិតមួយនេះនៅឯប៉ែកអឺរ៉ុបឯណោះនឹងអញ្ជើញភ្ញៀវចិត្តដិតតែ40នាក់ប៉ុណ្ណោះចាស់នេះគឺជារូបភាពអាយអពីសនាផងដែរហើយនេះគឺជាគូស្នេហ៍របស់នាង2ញូនីថាកាលពីថ្ងៃទី16ខែកក្កដាកន្លងទៅនេះតារាស្រីមូនីតាត្រូវបានមិត្តប្រុសរបស់នាងសុំរៀបការយ៉ាងរ៉ូមែនទិកនៅពេលដែលពួកគេធ្វើដំណើរកំសាន្តនៅឯប្រទេសអ៊ីតាលីរួមជាមួយនឹងក្រុមគ្រួសាររបស់នាងបន្ថែមពីនេះតារាស្រីដ៏ស្រស់សុភីរូបនេះនឹងមានគម្រោងរៀបការនៅចុងឆ្នាំ2019នេះឬក៏ដើមឆ្នាំ2020ចាស់នេះគឺជាទស្សនវិជ្ជាគូស្នេហ៍របស់មូរីតាចានីថាសំរៀបការផងដែរមើលទៅពិតជាផ្អែមល្ហែមនិងរ៉ូមែនទិកមែនទែនទី3រីតាស្រីរីតាបើនិយាយពីជីវិតស្នេហារបស់ស្រីរីតាគឺខុសគេត្រង់ថាមិនសូវចូលចិត្តបង្ហាញជាសាធារណៈប៉ុន្មាននោះទេប៉ុន្តែពីពេលកន្លងទៅស្រាប់តែគូស្នេហ៍របស់នាងបានរត់ជង្គង់សំរៀបការនៅចំពោះមុខមនុស្សម្នានៅថ្ងៃគ្រប់នៃក្តីស្រឡាញ់
ចាសសន្តោសក្តីស្នេហ៍3ឆ្នាំផ្ទាល់តែម្ដងជាពិសេសគូស្នេហ៍ដ៏ស័ក្តិសមមួយគូនេះនឹងចូលរួមចែកនៅដើមឆ្នាំ2020ផងដែរចាសតកតងទៅនឹងព័ត៌មានទី3នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី4ដែលតកតងទៅនឹងអ្នកណាមិនភ្ញាក់ផ្អើលបើ The Twice ស្លៀកពាក់បែបនេះទៅថតរូបលេងជាមួយអ្នកគ្រប់គ្រងនៅតាមទីសាធារណៈអញ្ចឹងនោះថៃជាជាក់ថាមានមិត្តយុវវ័យជាច្រើនបានស្គាល់ពីតារាចម្រៀងប៉ុបកូនកាត់ The Twice ជាក់ស្ដែងមិនខានតាមរយៈការបកស្រាយចម្រៀងរបស់លោកមានភាពស្រទន់ទាក់ទាញបេះដូងអ្នកគ្រប់គ្រងគ្រប់គ្នាតែម្ដងជាមួយគ្នានេះដែរតារាចម្រៀងប្រុសកូនកាត់ជប៉ុនថៃរូបនេះគឺស្ទើរតែគ្រប់បទចម្រៀងរបស់លោកសុទ្ធសឹងតែទទួលបានការគាំទ្រយ៉ាងខ្លាំងមិនថានៅក្នុងឬក្រៅប្រទេសនោះឡើយដោយឡែកការពីពេលថ្មីៗនេះវិញតារាចម្រៀងប្រុសវ័យក្មេង The Twice បានបង្ហោះរូបភាពជាច្រើនសន្លឹកនៅលើគណនី Instagram របស់លោកដោយទទួលបានការចាប់អារម្មណ៍ខ្លាំងមែនទែនជាមួយនឹងសកម្មភាពទាំងនោះក្នុងនោះផងដែរគេសង្កេតឃើញថាតារាចម្រៀងវ័យក្មេងកំពុងតែសាងភាពល្បីល្បាញនៅលើវិថីសិល្បៈរូបនេះបានស្លៀកសម្លៀកបំពាក់លក្ខណៈមនុស្សអវកាសឬអវកាសយានិកព្រមទាំងដើរនៅតាមទីសាធារណៈនិងធ្វើការថតរូបជាមួយអ្នកគាំទ្រធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតែម្ដងចង់ជ្រាបកាន់តែច្បាស់សូមទៅទស្សនាកម្រងរូបភាពទាំងអស់គ្នាជាមួយនឹងខ្ញុំចា៎នេះគឺជារូបភាពរបស់លោកចា៎ The Twice ផងដែរដែលជាកូនថៃកាត់ជប៉ុនហើយអ្វីដែលកាន់តែភ្ញាក់ផ្អើលនោះគឺលោកបានពាក់អាវយានអវកាសចាគឺដើរលេងនៅក្នុងទីក្រុងដើម្បីបានថតជាមួយនឹងអ្នកគ្រប់គ្រងរបស់លោកនៅទីសាធារណៈផងដែរមើលទៅគឺពិតជាប្លែកភ្នែកមែនទែនចំពោះការគំនិតច្នៃប្រឌិតរបស់លោកបែបនេះចាតើតងទៅនឹងព័ត៌មានសិល្បៈតារាទាំង4នៅថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅក្តៅប្លែកប្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីទាំងណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចា៎សូមអរគុណក៏សូមជម្រាបលា